រដ្ឋាភិបាលស្រីលង្ការពពណ៌អ្នកបានប្រមូលផ្តុំគ្នាតវ៉ាប្រឆាំងរដ្ឋាភិបាលអ្នកគមត្រគណៈបកប្រឆាំងស្រីលង្ការពពណ៌អ្នកបានប្រមូលផ្តុំគ្នាកាលពីថ្ងៃអាទិត្យទី1ខែឧសភាក្នុងរដ្ឋធានីកូឡុំបូគណៈដែលវិបត្តិនយោបាយនិងសេដ្ឋកិច្ចដែលអូសបន្លាយរយៈពេលជាច្រើនសប្តាហ៍បានបង្រឆាយពីសញ្ញាថាគ្មានការទូស្គ្រាល់នេះបាទតាមការចុបផ្សាយរបស់បណ្ដាញព័ត៌មាន Channel New Asia សេដ្ឋកិច្ចរបស់ប្រទេសស្រីលង្កាត្រូវបានរងផលប៉ះពាល់យ៉ាងខ្លាំងដោយជំងឺរាតត្បាតនិងការកាត់បន្ថយពន្ធដោយរដ្ឋាភិបាលរបស់លោក Goutabaya Rajapaksa ការถอยចុះនៃទុនបម្រុងរូបិយប័ណ្ណបរទេសបានធ្វើឲ្យប្រទេសកកស្ទះដែលមានប្រជាជនចំនួន22លាននាក់ ជួបការលំបាកក្នុងការចំណាយលើការនាំចូលប្រេងឥន្ធនៈអាហារនឹងឆ្នាំ8ហើយពលរដ្ឋរាប់ពាន់នាក់មកប្រមូលផ្តុំគ្នាតាមផ្លូវដើម្បីធ្វើការតវ៉ាប្រចាំថ្ងៃដែលជួងការតវ៉ានេះបានប្រែទៅជាអំពើហិង្សា កាលពីថ្ងៃអាទិត្យគណៈបកប្រឆាំងបានបញ្ចប់ការハイក្បួនរយៈពេលមួយសប្តាហ៍ពីកណ្ដាលក្រុងកាណ្ឌីដោយមានអ្នកគមត្រារបពណ៍អ្នកបានមកចោមរោមនៅទីលានអៃក្រិករបស់កូឡុំបូមនុស្សជាច្រើនកាន់ទង់ជាតិស្រីលង្កាជាមួយនឹងសម្ដែងប្រឆាំង លោកសុនីសាន់ថាសាស្ត្រាចារ្យសកលវិទ្យាល័យអាយុ58ឆ្នាំមួយរូបបាននិយាយថាគាត់បានបោះឆ្នោតឲ្យលោកគូតាបាយារាជាបាក់សាក្នុងការបោះឆ្នោតប្រធាននីតិប្បញ្ញត្តិចុងក្រោយក្នុងឆ្នាំ2019ប៉ុន្តែប្រធាននីតិប្បញ្ញត្តិរូបនេះមិនទាន់ធ្វើអ្វីតរិះសោះលោកបានអះអាងថាលោកគូតាបាយារាជាបាក់សាគឺជាប្រធាននីតិប្បញ្ញត្តិដែលបរាជ័យដោយខ្ញុំបាទច័ន្ទមនុស្សអរវីអេខ្មែរសំលេងនៃសិក្ដីពត